បាទខ្ញុំបាទសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់កៅឲ្យតម្រុយបាទសិតយូនប្រចាំថ្ងៃទីបាទថ្ងៃនេះទីម៉ានចេះបាទថ្ងៃទី24បាទតើជូនពរពុកម៉ែបងប្អូនថ្ងៃទី24នេះហេងហេងចូលចូលចំចំទាំងអស់គ្នាណាពុកម៉ែបងប្អូនទាំងគ្នាហើយកុំភ្លេចជួយចុច like ក៏ដូចជា subscribe បើកនៅសារក្តឹង admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីទទួលបាននៅរាល់តម្រុយថ្មីថ្មីដែល admin ផុសជូនដល់ពុកម៉ែបងប្អូនចាក់លេងកំសាន្ត free free ពុកម៉ែបងប្អូនទាំងគ្នាបាទតោះកុំភ្លេចណាជួយចុច like ម្នាក់មួយ subscribe ម្នាក់មួយផងបាទពេលណា admin ផុសតម្រុយទៅថ្មីថ្មីពុកម៉ែបងប្អូននឹងឃើញមុនគេតែម្ដងតោះហើយការរៀបរាប់ពីតម្រុយយើងក៏មានតែប៉ុណ្ណឹងបងប្អូនអរគ្នាយើងអឺទៅមើលតម្រុយថ្ងៃថ្មីតែម្ដងបាទតោះសម្រាប់អុកតុងនេះអត់មានអុក8ក៏ដូចជាអុក9បងប្អូនអរគ្នាអាចលេងបានត្រែង8ត្រែង9ហើយសម្រាប់ត្រែងខ្ទង់8នឹងមាន8គុតបាទ8គុត86 9មាន98ក៏ដូចជា99តោះជូនពរបងប្អូនហេងហេងហើយក្របធំយើងមាន6 8គុត5 21គុណតោះជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងចូលចូលត្រូវត្រូវចំចំទាំងអស់គ្នាបាទវីដេអូហ្នឹង admin មានតែប៉ុណ្ណឹងតោះជូនពរហេងហេងចូលចូលចំចំទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទបានឃើញហើយជួយចុច like ក៏ដូចជា subscribe ម្នាក់មួយម្នាក់មួយផងពី admin ក៏សូមជម្រាបលាពុកម៉ែបងប្អូនតែប៉ុណ្ណឹង bye bye ជួបគ្នានៅឱកាសក្រោយជាបន្តជម្រាបលាបាទហេងហេងបាទអរគុណបាទ។